ហើយយើងមានការចែកជាមួយនឹងរង្វាន់មិនត្រឹមតែការផ្សព្វផ្សាយទេយើងក៏មានការឡើងលេងហ្គេមនៅលើឆាកបន្តិចទៀតនេះហើយដូច្នេះអាចចង់បានរង្វាន់ចាកុំភ្លេចត្រៀមឡើងមកលេងហ្គេមមួយយើងបន្តិចទៀតនេះផងដែរហើយកັບពីបងយើងជឿឈើនេះប្រហែលជុំហោដាក់មីក្រូឲ្យដឹងខ្លះៗសឹកខ្លះៗដែរបាទទោះបីមិនមាននេះបងប្អូនបានទស្សនានៅលើវិទ្យុមានពេលអានណាយើងមានពេល